បាទសូមគោរពជំរាបសួរប្រិមិត្តជាទីគោរពជាទីមេត្រីនៅថ្ងៃទី17វេលាម៉ោងថ្ងៃត្រង់នេះខ្ញុំបាទបានមកជួបបងតាក់ស៊ីដែលជាតារាកំប្លែងប្រចាំប៉ុស CTN កន្លងមកហើយយើងបានឃើញគាត់មានឈ្មោះបោះសម្លេងយ៉ាងក៏ក្រើកនៅតាមបណ្ដាញទូរទស្សន៍ជាពិសេសគឺជាអ្នកកំប្លែងមួយរូបដែលធ្វើឲ្យទស្សនិកជនក៏ដូចជាមហាជនបានសើចសប្បាយរីករាយតាក់ទងជាមួយនឹងកាយវិការនិងពាក្យកំប្លុកកំប្លែងរបស់លោកថ្ងៃនេះខ្ញុំបានមកជួបលោកហើយនៅក្នុងរាជធានីភ្នំពេញហើយជ្រាបពេលនេះខ្ញុំបាទសូមគោរពជំរាបសួរបងតាក់ស៊ីបាទបាទសូមគោរពជំរាបសួរបាទបងតាក់ស៊ីសូមបងជួយបញ្ជាក់ថាតើឈ្មោះបងពិតឬឈ្មោះអីបងបាទឈ្មោះខ្ញុំពិតគឺឈ្មោះប៉ុលសារឿងប៉ុលសារឿងប៉ុលសារឿងបាទអាយុប៉ុន្មានបងប្រហែលថ្ងៃអាយុប៉ុន្មានអាយុ42ឆ្នាំហើយ42ឆ្នាំហើយបច្ចុប្បន្ននេះបងរស់នៅណាដែរបងបច្ចុប្បន្ននេះគឺខ្ញុំស្នាក់នៅជាមួយផ្ទះបងប្អូនផងហើយស្នាក់នៅជាមួយនាយក្រូចផងបាទបាទព្រោះអត់ទាន់បានគោលដៅទីកន្លែងពិតប្រាកដទេហើយបងអាចជួយបញ្ជាក់ពីមូលហេតុតិចមើលបងតាក់ទងជាមួយហេតុអីដែលបងបានសម្រេចចិត្តបោះបង់អាជីពកំប្លែងចោលឬក៏យ៉ាងម៉េចហើយរហូតបងទៅចូលរួមបួសជាព្រះសង្ឃហ្នឹងតើបងមានគោលបំណងយ៉ាងម៉េចបងជួយបញ្ជាក់តិចបាទអរគុណច្រើនហើយខ្លីៗបងណាបាទសំណួរនេះក៏ទស្សនិកជនមានការងឿងឆ្ងល់ខ្លាំងបាទបាទទី1កាលពីមុនខ្ញុំគឺថាស្រឡាញ់ខាងកពុះណាស់បាទគេហៅថានិស័យបងក្នុងពុទ្ធសាសនាហើយខ្ញុំបានប្រកាសថាខ្ញុំនឹងលីលែងសិល្បៈខ្ញុំសាងកុលោះអស់មួយជីវិតបាទបើប៉ុន្តែចៃដន្យកម្មអកុសលដែលខ្ញុំមានជំនឿយ៉ាងជាទម្ងន់មិនអាចត្រួតត្រងនៅក្នុងពុទ្ធសាសនាបានក៏ខ្ញុំបានលាចាកសថាបត្យមកវិញបាទហើយបានមកចូលរួមសម្ដែងក្នុងឋានីទូទស្សន៍ CTN វិញដោយការអនុញ្ញាតពីលោកអគ្គនាយកតាមទៅទួប្រងទាំងតាវិទ្យាបាទបងបងជួយបញ្ជាក់ទៅជំងឺដែលធ្ងន់ដែលបងថាជំងឺធ្ងន់ធ្ងរនោះគឺជាជំងឺប្រភេទអីបងបាទជំងឺខ្ញុំបាទប្រចាំកាយគឺទឹកលោមផ្អែមបាទកម្រិតឡើងជាតិស្ករ750 750ទឹកលោមផ្អែមនេះបញ្ហាប្រឈមគឺបញ្ហាទឹកលោមផ្អែមតែម្ដងតែឡើងដល់750ហើយបាទហើយបងមួយទៀតសំណួរមួយទៀតដែលខ្ញុំឆ្ងល់ហើយក៏ឃើញបងប្អូនអ្នកសារព័ត៌មានក៏ដូចជាបណ្ដាញសង្គម Facebook មួយចំនួនច្រើនមែនទែនដែលបង្ហោះតាមបណ្ដាញសង្គមថាបងមានបញ្ហាជាមួយនឹងក្រុមគ្រួសាររហូតទៅដល់ភរិយាបងដេញបងចេញពីផ្ទះមិនអោយរួមរស់នៅជាមួយគ្នានឹងសួរថាតើព័ត៌មានដែលគេផ្សព្វផ្សាយក៏ដូចជាបង្ហោះតាមបណ្ដាញសង្គមនឹងជាព័ត៌មានពិតឬយ៉ាងម៉េចបងសូមបងជួយបញ្ជាក់ពីបងបាទអរគុណច្រើនបងគឺព័ត៌មាននេះมันពិតប្រាកដទេបាទប្រពន្ធនិងភរិយាគឺมันបានដេញបណ្ដេញឬក៏มันឲ្យចូលផ្ទះទេបាទតាមការពិតយើងចែកផ្លូវគ្នាដោយសន្តិវិធីបាទដោយខ្ញុំបកគលទ្រព្យសម្បត្តិជូនគាត់តាំងពីមុនដែលខ្ញុំសាងបកលួសបាទដល់ពេលខ្ញុំសឹកមកវិញគឺខ្ញុំអត់លេខពាក្យសន្យាទេខ្ញុំជូនគាត់គ្រប់គ្រងហើយយើងនៅរាប់អានគ្នាដូចបងប្អូនបកកើតចឹងអញ្ចឹងមានន័យថាព័ត៌មានដែលចុះផ្សាយថាគាត់បានបណ្ដេញបងចេញពីផ្ទះនោះមិនមែនជាព័ត៌មានពិតទេបាទមិនមែនទេអញ្ច
ឹងមានន័យថាបងបានសម្រាប់ចិត្តធ្វើការលែងលះជាមួយអ្នកស្រីភីមនោះរួចរាល់ហើយបាទបាទបងរស់នៅជាមួយគាត់នឹងបានរយៈពេលប៉ុន្មានឆ្នាំដែរបងរស់នៅជាមួយគ្នាបានរយៈពេល14ឆ្នាំ14ឆ្នាំហើយបងមានបានបន្សល់ទុកនៅកូនប្រុសស្រីអីទេបងបាទបន្សល់ទុកកូនប្រុសមួយគាត់អាយុ13ឆ្នាំហើយអូអាយុ13ឆ្នាំហើយបាទហើយព័ត៌មានមួយទៀតថាបងកំពុងតែមានជីវភាពខ្វះខាតធ្ងន់ធ្ងរនោះសួរថាតើបងខ្វះខាតទៅលើអីហើយបច្ចុប្បន្ននេះសួរថាតើមានបងប្អូនណាខ្លះដែលតែងតែជួយជ្រោមជ្រែងក៏ដូចជាផ្ដល់ការលើកទឹកចិត្តជូនបងមកបាទអរគុណច្រើនគឺថាបច្ចុប្បន្ននេះគឺបងប្អូនគាត់បានជួយជ្រោមជ្រែងគ្រប់គ្រងទីមួយដោយលោកតាវីតើលោកខាងផលិតកម្មឈីនៅខាងនេះទូទៅ CDN ព្រមទាំងបងប្អូនក្រុមកម្ពុជាទាំងអស់ហើយទី2គឺលីក្រូចគាត់បានយកខ្ញុំមកស្នាក់នៅជាមួយគាត់និងលោកអលកំអាងដែលជាប្រធានសិល្បៈលខោនបាសាក់ព្រមទាំងលោកអ្នកស្រីផាត់កំផោះហើយបងប្អូនទស្សនិកជនគឺលើកទឹកចិត្តថ្ងៃៗទៅមកបាទគាត់គ្រប់គ្រងខ្លាំងណាស់បាទហើយបច្ចុប្បន្ននេះតាមព័ត៌មានដែលបងបានលើកឡើងថាបងកំពុងតែមានបញ្ហាប្រឈមជាខ្លាំងដែលតាក់ទងជាមួយនឹងជីវភាពបាទមានន័យថាបងមានជីវភាពខ្វះខាតដែរមែនទេបងបាទហើយអ្វីមួយទៀតនោះបងមានមនុស្សចាស់ទៀតដែលត្រូវរ៉ាប់រងទទួលបន្ទុកសួរថាតើបងជួយបញ្ជាក់មើលថាតើស្ថានភាពទាំងអស់ហ្នឹងវាលំបាកយ៉ាងម៉េចបងជួយបញ្ជាក់តិចបាទអរគុណច្រើនទី1គឺខ្ញុំពិបាកចិត្តចំពោះម្ដាយរបស់ខ្ញុំគាត់នៅម្នាក់ឯងពោះកូន3នាក់ស្លាប់អស់ហើយនៅសល់ខ្ញុំម្នាក់បាទគាត់មានជំងឺជាទម្ងន់ដូចគ្នាបាទហើយទី2គឺលោកយាយនៅបាត់ដំបងគាត់អាយុ89 90ហើយគាត់ងើបបាត់រួចហូបអីអត់បានគូលងឹតនៃទាំងពីរនៅខែរសាព្រមទាំងចំចៅទៀតគាត់ដើរទិញអេតចាយមួយថ្ងៃបាន 5,000 10,000 លុយខ្មែរទេហើយខ្ញុំរងថ្ងៃក៏ខ្ញុំមិនទាន់មានគោលដៅច្បាស់លាស់ទីនៅបាត់ប្រកបគឺខ្ញុំអត់ទាន់អាចជួយពួកគាត់បានអញ្ចឹងគឺខ្ញុំអត់ទាន់មានគោលដៅហើយទី2អត់ទាន់មានគេហៅថាមធ្យោបាយដូចជាម៉ូតូដូចជាអីធ្វើដំណើរទេអញ្ចឹងមានន័យថាបងចង់បានម៉ូតូបាទចង់បានម៉ូតូមួយគ្រឿងបាទគាត់អាចជិះទៅធ្វើការហើយមានលំនៅឋានសមរម្យសម្រាប់ឲ្យមនុស្សចាស់ចាស់ពីរនាក់នឹងបានស្នាក់អាស្រ័យនៅជាមួយដើម្បីបំពេញកាតព្វកិច្ចជាកូនកតញ្ញូជាក្មួយកតញ្ញូអញ្ចឹងទៅបាទបាទបាទអរគុណណាស់បងឥឡូវជាចុងក្រោយតើបងមានអ្វីដើម្បីជាការសំណូមពរទៅដល់បងប្អូនសប្បុរសជនក៏ដូចជាថ្នាក់ដឹកនាំយើងដើម្បីឲ្យជួយរំលែកនៅមេត្តាករុណាចំពោះបងយ៉ាងម៉េចបងបាទអរគុណជាលើកចុងក្រោយនេះខ្ញុំបាទក៏សូមលើកម្រាមដៃ10សូមពីនេះនឹងគោរពបាទកាហ្វេព្រមទាំងអាដាមលោកចន្ទៀវអ្នកអង្គាលោកលោកស្រីព្រមទាំងបងប្អូនសប្បុរសធម៌ក្នុងនិងក្រៅប្រទេសដ៏មានចិត្តក្តីបាទស្រឡាញ់ឬក៏អាណិតខ្ញុំបាទជួយតាមសទ្ធាជ្រះថ្លាឲ្យមានទីរំនៅនិងឲ្យដើម្បីចិញ្ចឹមបីបាច់ថែរក្សាអ្នកម្ដាយនិងលោកយាយផងបាទហើយខ្ញុំក៏សូមជូនពរដល់សម្ដេចតេជោហ៊ុនសែនព្រមទាំងសម្ដេចកតេប្រំដិតបណ្ឌនីព្រមទាំងអាដាមហ៊ុនម៉ាណែតឲ្យតែបាទតាមជាបាលជំនឿខ្ញុំបាទហើយព្រមទាំងបងប្អូនដែលរស់នៅក្នុងប្រទេសក្តីក្រៅប្រទេសក្តីសប្បុរសធម៌បាទ
សូមជូនពរសុខភាពល្អតបតាងារបានសម្រេចដូចសេចក្តីប្រាថ្នាអរគុណបងអរគុណសូមជម្រាបលាបងបាទអរគុណច្រើន